បាទសួស្តីពុកម៉ែបងប្អូនថ្ងៃនេះគឺយើងចេញពីធ្វើការពេលល្ងាចអញ្ចឹងយើងជិះបាទម៉ូតូមើលទេសភាពតាមផ្លូវ60ម៉ែត្របងប្អូនគឺនៅរាជធានីភ្នំពេញបាទគឺថាមានភាពស្រស់ស្អាតមែនទែនបងប្អូនថ្ងៃរៀបលិចអញ្ចឹងណាដោយសារខ្ញុំធ្វើការអឺចេញម៉ោង5អញ្ចឹងទៅក៏ឆ្លៀតពេលជិះម៉ូតូផងយើងថតអឺសកម្មភាពក៏ដូចជាទេសភាពតាមផ្លូវ ចែកជូនពុកម៉ែបងប្អូនទស្សនាបាទហើយក៏សូមអរគុណដល់បងប្អូនដែលតែងតែតាមដានរាល់វីដេអូដែលខ្ញុំបាទនឹងផុសទៅអឺនៅលើ YouTube ទាំងអស់បងប្អូនបាទហើយសម្រាប់ផ្លូវនេះដែរគឺអត់សូវជាមានម៉ូតូឡានច្រើនប្រហែលទេបាទខ្ញុំជិះផងខ្ញុំថតផងបងប្អូនហើយសម្រាប់វីដេអូគឺរៀងឮសំឡេងតិចបាទខ្ញុំអត់បានដាក់សំឡេង ស៊ីនទេហើយខ្ញុំ voice ជាសំឡេងជូនពុកម៉ែបងប្អូនស្ដាប់ហើយសម្រាប់ទីតាំងនេះដែរគឺនៅខាង60ម៉ែត្រជាការដងបងប្អូនបាទនៅខាងបឹងទំពុនហើយនេះគឺថ្ងៃរៀបលិចដែរបងប្អូនយើងជិះចង់1ម៉ោងដែរបងប្អូនបាទអឺមកដល់នេះវាអត់សូវស្ទះព្រោះតាមផ្លូវមកគឺវាស្ទះខ្លាំងអញ្ចឹងមកដល់ផ្លូវ60ម៉ែត្រនេះអត់សូវស្ទះទេបាទហើយសម្រាប់បងបងដែលនៅតាមផ្លូវគឺគាត់មកអង្គុយលេងក៏ដូចជាមកលំហែកាយទៅតាមផ្លូវហ្នឹងបងប្អូនហើយសម្រាប់ផ្លូវហ្នឹងគឺសម្បូរខ្យល់ធម្មជាតិណាបាទអរគុណ។